សម្រាប់អាទូរស័ព្ទមួយនេះគឺវាសាកអត់ចូលតែពិតវាមិនមែនតែសាកមិនចូលទេគឺយើងមើលទៅគឺវាសាកម្ដងចូលហើយដល់ពេលមួយស្ទុះក្រោយខ្ញុំសាកម្ដងនេះគឺលែងចូលចំពោះបញ្ហាបែបនេះគឺមានករណីច្រើនពេលខ្លះអាចមកពីខ្សែយើងទៅយើងពេលខ្លះក៏អាចមកពីដុំសាកយើងទៅបើយើងព្យាយាមដូរខ្សែឬក៏ដូរដុំហើយទៀតអញ្ចឹងទៀតអាហ្នឹងត្រូវយើងមើលគូទសាកឬក៏ថ្មវាវិញហើយចំពោះការឆែកមើលទូទៅដល់យកមកមកជាងចំពោះខ្ញុំក៏អត់ដឹងដែរតែដូរចុះដូរឡើងហើយក៏អត់ចាញ់ទេមានតែដោះដោះហើយធ្វើការតេស្តរន្ធសាកថ្មីរបស់វាហើយបើសិនជាតេស្តរន្ធសាកថ្មីហើយគឺចូលធម្មតាគឺយើងដឹងហើយបញ្ហាគឺមកពីគូទសាកវាហ្នឹងហើយបើសិនជាយើងតេស្តគូទសាកថ្មីហើយនៅចឹងទៀតយើងសាកដូរថ្មបើសិនជាដូរថ្មហើយវាបែបហ្នឹងទៀតក៏យើងគិតដល់បញ្ហាម៉ាស៊ីនវាវិញអញ្ចឹងដំបូងខ្ញុំមើលអីដែរងាយៗសិនដូចជាការដោះដូរគូទសាកសិនតែដោយសារម៉ាស៊ីននេះខ្ញុំតេស្តទៅក៏ឃើញថាគូទសាកវាមានបញ្ហាអញ្ចឹងការងារដែលត្រូវធ្វើគឺដូរតែគូទសាកវាគឺចប់អានេះគឺខ្នងរបស់វាដល់ចុះដល់ឡើងគឺអត់មានឃើញបែកទេអានេះគឺខ្នងវាវាមានតែប៉ុណ្្នឹងទេអានេះខ្ញុំសម្អាតកាវចាស់វាចេញកាវនេះបើសិនជាអត់សម្អាតក៏បានដែរតែគ្រាន់តែពេលយើងបិទខ្នងក្រោយចូលវិញតោះបើយើងធ្វើឲ្យយើងបិទខ្នងក្រោយចូលវិញគឺវាកលវាមើលទៅអត់ស្អាតអញ្ចឹងធម្មតាយើងត្រូវតែសម្អាតចេញឲ្យស្ើងឲ្យស្មើវិញអានេះគឺឧស្សាហ៍ថ្មីដែលខ្ញុំយកមកដូរជ្រោះអាឧស្សាហ៍ចាស់ដែលមានបញ្ហាហ្នឹងចំពោះយើងមើលគឺឃើញតែប៉ុណ្្នឹងឯងប៉ុន្តែខ្ចៅវិញមួយកណោស៊ីពេចង់1ម៉ោងម៉ោងជាងដែរហ្នឹងនាំទៅដូរអាចាស់ចេញឲ្យដាក់ថ្មីចូលពេលខ្លះក៏ខ្វះខ្ចៅដែរហើយពេលខ្លះក៏វាសល់ខ្ចៅដែរហ្នឹងធម្មតាហ្នឹងនេះខ្ញុំលោថ្មីព្រោះបាត់អីទៅក៏បាល់ព្រោះគូវាថ្លៃដែរចំពោះគូតសាវាវាមិនមែនជាបញ្ហាតាសាកចូលមកមុខទេព្រោះពេលខ្លះគូតសាមានបញ្ហាពេលយើងកាប់ចូលម៉ាស៊ីនទៅធ្វើឲ្យម៉ាស៊ីនអញ្ចឹងឆេះឡុតឆេះឡុតឆេះឡុតបានន័យថាប្រើបានរយៈពេលប្រហែលនាទីអញ្ចឹងទៅក៏វាចាប់តាម restart ម្ដងទៀតអញ្ចឹងត្រង់ខ្ញុំដាក់ថ្មីចូលនោះគឺខ្ញុំតេស្តវាមួយឆ្អែតដែរព្រោះដើម្បីការពារដែរព្រោះពេលខ្លះយើងចំណាយពេលដោះចុះដោះឡើងហ្នឹងគឺយូរដែរអានេះខ្ញុំដាក់វាឲ្យរៀបចំវាចូលរួចហើយចំពោះខាងក្រោយខ្ញុំមិនមានជម្រាបទឹកអញ្ចឹងមានតែបិទកាវវាចូលវិញហើយចងកស៊ូទៅអានឹងតែដោតចុះដល់ឡើងទៅឃើញតែវាលែងមានបញ្ហាទៀតហើយអានេះអាចរយៈពេល1ម៉ោងយើងស្រាយចេញបានហើយ OK តែប៉ុណ្្នឹងឯងអានេះខ្ញុំប្រចាំម្ដងទៀតទៅពេលខ្លះការហួចកាត់យើងមិនអាចសន្មតថាមកពីបញ្ហានេះឬបញ្ហានោះបានទេដល់តែយើងយកមកដល់ធ្វើតេស្តម្ដងមួយម្ដងមួយដល់អញ្ចឹងទៅទៅយើងច្បាស់ថាផ្នែកណាមួយនៃទូរស័ព្ទដែលមានបញ្ហាហ្នឹងឧទាហរណ៍ដូចជាទូរស័ព្ទមួយនេះដែលខ្ញុំធ្វើមុនហ្នឹងអញ្ចឹងខ្ញុំតេស្តគ្រប់ផ្នែករហូតដល់យើងដឹងថាបញ្ហាមកពីអីគេចឹងតែខ្លះមានត្រូវចំណាយពេលមិនប្រកាសថាអូជាងមកដល់ធ្វើនេះធ្វើនោះបាននេះយើងអាចទុកពេលបន្តិចដើម្បីឲ្យគាត់ check មើលយើងអាចទុកពេលបន្តិចឲ្យគាត់ check មើលដើម្បីដឹងច្បាស់ថាមួយណាតែខូចនោះOK នេះខ្ញុំមានតែប៉ុណ្្នឹងឯង។